គ្រូសាលោក Ben អ្នកការពារធនធានធម្មជាតិទទួលបានសញ្ញាបត្រខ្មែរហើយរាជនេះភ្នំពេញព្រះករណាព្រះបាទសម្ដេចព្រះបរមនេតនរោដមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារាជជានុញ្ញាតផ្ដល់សញ្ញាបត្រខ្មែរដោយសញ្ញតោពាណិជ្ជកម្មជាចង្កោមគ្រូសារបស់លោក David Ben Joseph ដែលមានសញ្ជាតិគ្រូសាសរុបចំនួន4អ្នកអ្នកស្រី Davin Sareen Joseph ប្រពន្ធរបស់លោក Ben មានសញ្ជាតិដើមជាអាមេរិកបានប្រាប់ផ្សាយព័ត៌មានថាគ្រូសាអ្នកស្រីបានដាក់សំណើសុំជាសញ្ជាតិខ្មែរនៅឆ្នាំ2021តាមរយៈក្រសួងបរដ្ឋឋានអ្នកស្រីបន្តថានក្នុងអំឡុងពេលនោះលោក Ben និងគ្រូសាក៏មិនសង្ឃឹមឬរំពឹងខ្ពស់ថាទទួលបានសញ្ជាតិខ្មែរពីរាជរដ្ឋាភិបាលកម្ពុជាដែរ មូលហេតុដ kh ែលខ្ញុំសុំចូលសញ្ជាតិក៏ដោយសារតែខ្ញុំចូលមករស់នៅខ្មែរនឹងការពៀអភិរិយធនធានធម្មជាតិនៅស្រុកខ្មែរយូកូសាំនិយាយទៅការរស់នៅមហូបអាហារនិងទំលាប់រស់នៅជាមួយប្រជាពលរដ្ឋខ្មែរខ្ញុំកាត់តាមអស់ហើយនេះជាការលើកឡើងរបស់អ្នកស្រី Davin Sarin Joseph ដែលអះអាងថាខ្លួនពិតជារំភើបខ្លាំងក្រោយពេលគ្រូសាស្ត្រអ្នកស្រី ទទួលបានសេចក្តីថ្មក្នុងថ្ងៃទី26ខែមករាឆ្នាំ2022អ្នកស្រីដាវីនសារិនយ៉ូសែបបានចូលមកដល់កម្ពុជាដំបងនៅឆ្នាំ1997ចំណែកឯលោកប៊ិនគាត់បានចូលមកកម្ពុជានៅឆ្នាំ1992រស់នៅក្នុងស្រុកខ្មែរ730ឆ្នាំនេះលោកប៊ិននិងអ្នកស្រីដាវីនសារិនយ៉ូសែបកាកាពីធនធានធម្មជាតិនិងបរិស្ថានបានច្រើន រំទាំងទទួលបានការគាំទ្រពីរដ្ឋហាភិបាលយោងតាមព្រះរាជក្រឹត្យចេញថ្ងៃទី26ខែមករាឆ្នាំ2022លេខអរករ0122074ត្រាស់បង្កផ្ដាល់សញ្ជាតិខ្មែរដោយសញ្ញតោពាណិជ្ជកម្មជាចង្កោមសម្រាប់គ្រួសារដល់គ្រួសារលោកដាវីសបេនយ៉ូសែបដែលមានសមាជិក4នាក់រួមមានលោកដាវីសបេនយ៉ូសែបអ្នកស្រីដាវីសសារិនប៉ាត្រីសាជាប្រពន្ធ កុមារីដាវីសអម៉ាលីការីសនិងកុមារីដាវីសចារ៉ាកាមីលបើទោះបីទទួលបានសិទ្ធិខ្មែរក្តីតែគ្រួសាររបស់លោកដាវីសបេនយ៉ូសែបអ្នកកាពីធនធានធម្មជាតិនិងប្រធាននៅកម្ពុជានេះមិនត្រូវប្រាស់ឈ្មោះខ្មែរសមរខ្លួនបន្ថែមទៅលើឈ្មោះដើមរបស់ពួកគាត់ឡើយបានន័យថាពួកគេប្រោសប្រាសតែឈ្មោះដើមខ្លួនតែប៉ុណ្ណោះនេះជាការបញ្ជាក់របស់អ្នកស្រីដាវីនសារិនយ៉ូសែប ហើយជាមួយគ្នានេះលោកណេតពត្រាអ្នកណនពាកក្រសួងបរិធានបានលើកឡើងថាការបដិសញ្ជេតខ្មែរសិញ្ញតោពាណិជ្ជកម្មចង្កោមក្រូសាដោយលោកដេវីសបេនយ៉ូសេបដោយសារការលះបង់កម្លាំងកាយរបស់ក្រូសាលោកបេនដើម្បីបំផាយការពៀនិងអភិរក្សធនធានប្រៃឈើនឹងសัตว์ប្រីនៅក្នុងដែនចម្រោកសัตว์ប្រីភ្នំថ្នោតភ្នំពកនៅក្នុងខេត្តព្រះវិហារការចូលរួមការពៀនិងអភិរក្សធនធានធម្មជាតិរបស់លោកនិងក្រូសាជាមួយក្រសួងបរិធានប្រកបដោយភាពសមស្រង ការទទួលខុសត្រូវខ្ពស់នឹងដំកល់ផលប្រយោជន៍ធនធានធម្មជាតិជាធំនេះគឺជាការតបស្នងនៃការខិតខំសរសើរចំពោះអ្នកស្រឡាញ់ធនធានធម្មជាតិនិងបដិឋានប្រើប្រកាត់នេះជាការលើកឡើងរបស់លោកណេតភេត្រា